ចាំលេងណាមានកំពុងបរានពោញោមបរានពោនមស្ការលោកម្ចាស់ថ្ងៃនេះអត់និយាយធွားទេញោមឡាយចែកលេងទេព្រោះអាត្មាគេកំពុងបូជាប្រទីបណាញោមមានចូលរួមកម្មវិធីវត្តណាមួយដែរមានអាចារ្យគាត់កំពុងនាំសូត្ររស្មី6ពណ៌ឆាពាន់រាំងសីខ្ញុំខ្ញុំស្គាល់ឆាពាន់រាំងសីឆាពាន់រាំងសីហ្នឹងគឺជាពលិដែលវាចេញពីកាយប្រហែលជាមកព្យាមពុទ្ធពីមុនរស្មីផ្សាយទៅធំដោយព្រះស្អាតមេត្រីអញ្ចឹងពួកបងរូបកាយធំដែរនោះបានពពតបងយើងវាតូចទៅតាមសម័យកាលមនុស្សយើងឥឡូវដល់ពេលអញ្ចឹងឆពន់រាំងសីបងមកព្យាមប្រហែលជាប្របែង7 2ម៉ែត្រខ្សែចេញទៅអ្នកណាដែលចូលទៅគាល់ពពតពេលយប់អញ្ចឹងមិនបាច់ចាំប្រើភ្លើងប្រើបតិតអីទេអាស្រ័យពលឺរបស់ពពតបើពពកទេវតាគេមានពលឺផ្សេងដាច់ទៅឡែកតែពលឺពួកទេវតាបើទោះបីជាធំប៉ុណ្ណាក៏ដែរពេលដែលចូលគៀកពុទ្ធត្រូវតូចជាងអានឹងភាពពិសេសរបស់ព្រះណាគេហៅថាលក្ខណៈពិសេសរបស់បុគ្គលឯកលើលោកនៅក្នុងមេកបោជាថ្ងៃហ្នឹងប្រហែលជាវត្តខ្លះហ្នឹងមានសោតតាមើលតាក់តងរឿងរស្មី2000ណារស្មី6000រស្មី6000ហ្នឹងគេតំណាងពីការលះបង់របស់ព្រះព្រោះមុននឹងបងត្រាស់ដឹងធ្វើការលះបង់ច្រើនយ៉ាងមានពេលខ្លះទៅលះបង់លោកដល់ជីវិតខ្ញុំស្រុកខ្មែរយើងមានណាលះបង់ជីវិតដើម្បីគេទេដូចថាដើម្បីប្រយោជន៍អ្នកដទៃលះបង់ជីវិតហ្នឹងមានដែរព្រោះណាឡប់ឃើញពីមុនណាអ្នកដែលយកជីវិតទៅបូជាដើម្បីគេដូចប្រវត្តិនៅកម្ពុជាក្រោមកម្ពុជាក្រោមអង្គញាសូនគុយដល់ពេលនៅដែនដីខ្មែរយើងអង្គញាកាឡាហុងគុងអង្គញាកាឡាហុងគុងហ្នឹងតែមិនរំលងទៅយូរប្រហែលទេខ្ញុំសម័យបាត់នៅរោដំមិនទាន់រំលងទៅយូរទេមែនរឿងនេះទៀតណាខ្ញុំអង្គញាកាឡាហុងគុងមែនរឿងនេះទៀតទេហ្នឹងចង់និយាយថាមែនរឿងគេចាឲ្យតែបានរឿងពិតសម័យបារាំងគាត់ធ្វើការបះបោប្រឆាំងមួយបារាំងដើម្បីទាមទារឯករាជ្យឲ្យកម្ពុជាហើយនឹងទាមទារខេត្តដែលបារាំងប្រងកាត់ឲ្យយួនព្រោះតាំងពីចេយថាមកនោះបកគលទឹកដីឲ្យយួនកាន់កាប់ណាប៉ុន្តែវាមិនទាន់ឈ្មោះថាឲ្យដល់ពេលមកដល់សម័យបារាំងហ្នឹងគាត់ប្រងកាត់ឲ្យយួនយួនយកចិត្តយួនមានប្រពន្ធកូនស្រីលើកឲ្យបារាំងផងអីផងទៅប្រើវិធីសាស្ត្រផ្សេងទៅដល់ពេលចង់ប្រាំងបង្កាត់ឲ្យគាត់លើកប្រឆាំងដល់ពេលគាត់ធ្វើចលនាដើម្បីប្រឆាំងទាមទារកម្ពុជាក្រោមផងខ្មែរផងទៅមានរឿងរ៉ាវក៏ត្រូវស្លាប់បាត់ទៅចាត់ទុកថាជាការលះបង់ជីវិតមនុស្សធ្វើការបែបនោះមិនស្ដាយជីវិតទេដើម្បីប្រយោជន៍ដល់មនុស្សច្រើនបើទោះបីដឹងថាត្រូវស្លាប់ក៏ត្រូវតែធ្វើប្រយោជន៍អ្នកដទៃទេខ្ញុំគ្រាន់ថាគេមិនបានដឹងបានលើអំពីការលះបង់នោះថាវាជាបារមីយ៉ាងម៉េចណាតែខ្មែរយើងក៏ធ្លាប់មានដែរអ្នកលះបង់ជីវិតដើម្បីប្រយោជន៍គេនៅកម្ពុជាក្រោមក៏មានខ្ញុំកណាឡៃលេងតិចទៀតមិនដែរតាមវត្តបានធ្វើកម្មវិធីដែរវត្តខ្ញុំកណានៅគេកំពុងអុចគោមណាឡាយវីដេអូនិយាយលេងតិចអាចសួរនាំបានទៀតលោកម្ចាស់ចូលរួមមើលសួរនាំបានខ្ញុំមិនណាមសូវដឹងច្រើនបានទេប៉ុន្តែបើសួររឿងវិន័យអាចឆ្លើយឲ្យបានច្រើនតែបើអភិធម៌ប្រសូតអីក៏ណាមសូវទេខ្ញុំកណារៀនបានតិចតែរៀនតែវិន័យរៀនបានបញ្ចប់ដែរដល់ពេលយើងអាចសួរនាំបានតើតើសិក្ខាបទតើតើអីចឹង
ពី400កាពីច្រើនឡើយចាំតែការវិនិច្ឆ័យកាពីភ្លេចអស់ហើយកាពីច្រើនពេកវាមិនអាចទៅត្រូវត្រង់បានណាដល់ពេលយើងសល់តែការវិនិច្ឆ័យសល់តែការបញ្យលនៃឲ្យនៃអីចឹងបានលោកបងកណាចង់សួរសំណួរតើមេកបោជាប្រារូបខែប៉ុន្មានឲ្យប្រកាសព្រោះឃើញមានគេទៅសេថា2 3 4តែបើខ្ញុំកណាដឹងគឺមានតែ2ទេតាមពិតទៅវាមានតែ2ទេទៀតដូចយល់ហ្នឹងត្រូវហើយតែ2ទេធំធំហ្នឹងណា2ត្រង់ណា2ត្រង់ថាថ្ងៃចតរង្គសន្និបាតសងមានការប្រជុំភិក្ខុ1250មកប្រជុំគ្នាហើយជាប់គ្នាតែម្ដងទៅថ្ងៃហ្នឹងគឺថ្ងៃដែលព្រះអង្គសម្ដែងអវតារតែមកដល់ភិក្ខុដែលមកប្រជុំគ្នាហ្នឹងនឹងទី1ដល់ពេលទី2ថ្ងៃព្រះអង្គដាក់អាយុសង្ខារការដែលយើងនិយាយថាថ្ងៃនឹងជាថ្ងៃពិសេសមានន័យថាម៉េចជាថ្ងៃដែលយើងត្រូវតអយ៉ាងម៉េចអូអដែលបានព្រះអង្គដាក់អាយុសង្ខារអដល់ហើយវាមិនអញ្ចឹងទេណាចង់និយាយថាថ្ងៃនឹងជាថ្ងៃដែលមានព្រឹត្តិការណ៍ដែលពុទ្ធសាសនិកទាំងឡាយទូទៅនឹងបានដឹងបានលឺគួរចាំគួរដឹងគួរលឺណាឬគួរតែមានចំណាប់អារម្មណ៍យកការគិតមកដាក់នៅក្នុងរឿងហ្នឹងប៉ុន្តែវាមិននៃក្នុងທາງថ្ងៃនេះជាថ្ងៃពិសេសជាថ្ងៃដែលយើងត្រូវអបអរសាទរអញ្ចឹងអបអរយ៉ាងម៉េចអបអរពេលព្រះអង្គដាក់អាយុសង្ខារណាថ្ងៃមិញហ្នឹងស្ដាប់លោកកាន់ក្បាលមីក្រូឲ្យលោកនិយាយលោកທາງលោកទេសនាណាលោកថាមិនដឹងគេអង្គណាទេទេសនាថ្ងៃមិញលោកថាញោមដឹងទេបើកុំតែព្រះអង្គដាក់អាយុសង្ខារព្រះនិព្វានណាកុំអីព្រះអង្គនៅរស់ដល់ហើយហ្នឹងព្រះអង្គបាននិយាយថាបើតថាគតចង់ប្រាថ្នារស់ទៅអស់អាយុនៃកាប់ណាក៏អាចតាំងនៅបានដែរកំហុសរបស់ព្រះអានន្តគឺមិនរតនាព្រះអង្គបើសិនជាអានន្តកុំមានកំហុសយ៉ាងបានរតនាព្រះអង្គអីវិញណានេះយើងអាចទាន់ព្រះលោកយល់ចឹងលោកយល់ថាព្រះអង្គគង់នៅទៅឥឡូវនេះហើយញោមក៏លោកនិយាយថាញោមដែលមកស្ដាប់ធម៌មកអីទាំងប៉ុន្មានអាចថាបានបន្លុះសម្រាប់ជាព្រះរហន្តហើយតែមើលទៅនោះព្រះអង្គគង់នៅតែបើយល់ច្រឡំតិចទៀតមិនចឹងទេលោកប្រហែលជាមិនយល់កន្លែងហ្នឹងលោកនិយាយអំពីអាយុកាប់អាយុកាប់អាមួយគេហៅថាអាយុកាប់នៃមនុស្សអាមួយអាយុកាប់ផែនដីអាយុកាប់ផែនដីចង់និយាយថាតើតអស់ផែនដីតើតផែនដីវារលំរលាយវាគឺមាន4ភាគផែនដីមួយវាមានការបែងចែកពេលវេលា4អាគណៈដែលផែនដីតាំងនៅនឹង1ភាគអាគណៈដែលកំពុងតែភ្លើងឆេះវិនាសទៅនឹង1ភាគអាសូនទៅទៅទេនៅតែលំហនឹង1ភាគអាកកើតឡើងវិញកំពុងតែកឡើងវិញនឹង1ភាគរយៈពេលវាប៉ុនគ្នាអញ្ចឹងណាសពថ្ងៃយើងប្រើប្រាស់តែមភៈតើនៃចំណៃផែនដីហ្នឹងព្រោះក្នុងគណៈដែលវិនិច្ឆ័យប្រើអង្កើទេពងតសូនក៏ប្រើអង្កើកំពុងតកកើតឡើងវិញក៏ប្រើអង្កើយើងប្រើបានតែមភៈតើអានេះគេហៅថាអាយុកាផែនដីកបកបអង្គប្រែថាការកំណត់បើភាសាខ្មែរយើងប្រែថាមេត្រាឬថាថាយ៉ាងទៅថាការកំណត់ហ្នឹងការកំណត់ពាក្យថាកាប់មួយទៀតកាប់នៃអាយុចង់និយាយថាមនុស្សសម័យព្រះហ្នឹងអាយុរបស់គេនឹងភាគរយដោយច្រើនណាគេស្ទង់ភាគរយទៅថាមនុស្សសម័យនោះអាយុ100 5000ឆ្នាំមុនអាយុកាប់នៃមនុស្សគឺ100អ្នកដែលស្លាប់អាយុត្រឹម50 60ចាត់ទុកថាខ្លែកយ៉ាងតិចណាក៏80 90ដែរ120 110អីចឹងវាមានអ្នកលើសចឹងប៉ុន្តែមនុស្សសម័យនោះអាយុ100យ៉ាងតិចដោយច្រើនណាអានោះគេហៅថាអាយុកាប់ឲ្យព្រះអង្គថាបើសិនបើតថាគតនឹងប្រាថ្នាតាំងនៅរហូតដល់អាយុកាប់នឹងគឺចង់ដល់100ហ្នឹង100សម័យព្រះនោះណាបើគេថាលើសពី80ព្រះអង្គប្រែនៅពេល80តាមពិតទៅបើព្រះអង្គភាសានោះណាភាសាព្រះអង្គថាបើតថាគតប្រាថ្នានៅដល់អស់អាយុកាប់ចង់និយាយដល់100អាចបាន20ឆ្នាំទៀតវាមិនមែនថាព្រះអង្គគង់នៅតលើនោះទេព្រះអង្គគង់នៅទៅអីមនុស្សយើងថ្ងៃថ្ងៃទាំងងប់គង់នៅអីនៅមានប្រយោជន៍ស្អីវិញមែនមករស់ដល់ឥឡូវទេគេងាប់គ្រប់គ្នាប្រងព្រះសពពុទ្ធនោះអស្ចារ្យចម្លែកបដិហាទៅជាស្អីដូចជាខុសគេខុសឯងលេងរស់នៅតាំងពីនោះមកដល់ឥឡូវវាមិនអាចទៅរួចទេវាអាចទៅរួចចង់ទេពុទ្ធជាមនុស្សដែរហ្នឹងតែគេប្រែប្រួលបែបម៉េចប្រពងក៏ប្រែប្រួលទៅអញ្ចឹងណាវាអាយុសបាលតបាគ្នាមនុស្សសម័យនោះប៉ុន្តែព្រះអង្គគ្រាន់និយាយថាប្រសិនបើតថាគតប្រាថ្នាតាំងនៅឲ្យលើសពី80ឆ្នាំនិយាយស្រាប់ណាឲ្យនៅដល់100ដោយតែភាសារីកបុតដោយតែមកដោយតែព្រះកសបៈដោយតែព្រះអនន្តអីជាដើមហ្នឹងក៏បានដែរអញ្ចឹងណា
ប៉ុន្តែថាតាមពិតទៅអានេះគ្រាន់តែនិយាយដោយភាសាថាបើទេប៉ះសិនបើខ្ញុំពាក្យខ្មែរយើងប៉ះសិនបើចង់និយាយថាផ្លូវអាចហ្នឹងទៅរួចផ្លូវអាចណាវាមានផ្លូវអាចទៅរួចប៉ុន្តែព្រះអង្គមិនអាចទេអញ្ចឹងណាប៉ុន្តែបើនិយាយតាមផ្លូវអាចទៅរួចនេះថាប៉ះសិនដែលបុគ្គលណាចម្រើនអធិបាទ4ឲ្យពេញលេងហើយបុគ្គលនឹងអាចតាំងនៅអស់អាយុនៃកັບក៏បានដែរហើយព្រះអង្គប្រាប់ព្រះអង្គថាតថាគតបានចម្រើនធននឹងពេញលេងហើយបើតថាគតប្រាថ្នាណាប្រសិនបើអើយប្រសិនបើប្រសាគតនឹងតាំងឲ្យនៅដល់ប៉ុណ្ណឹងក៏អាចដែរប៉ុន្តែជាការកំណត់របស់ព្រះអង្គគឺអស់ត្រឹម80ដូចជាគៀងមួយដែលយើងចាក់ប្រេងតែកន្លះលីត្រអញ្ចឹងវាអស់ត្រឹមម៉ោង2 10វាអាចទៅម៉ោង1ឬម៉ោង2បានទេដល់ពេលវេលារបស់វាគឺអត់អាចតបាបានព្រះអង្គដឹងថាអាយុរបស់ព្រះអង្គចំនួន80ហ្នឹងការព្រះអង្គមិនទាន់ត្រាស់ដឹងពុទ្ធសេងសេងក៏បានជាកោដែរថាប្រសាមណៈគោដមពេលត្រាស់ដឹងអាយុត្រឹម8អញ្ចឹងណាមានការកំណត់រួចហើយព្រះអង្គមិនអាចប្រកបបជាឲ្យវាលើសឬឲ្យវាខ្លីជាងនោះទេអញ្ចឹងណាខ្ញុំមិនអាចប្រកបបជាឲ្យវាលើសឲ្យវាខ្លីអីចឹងទេព្រះអង្គជាមនុស្សដែរនៅក្រោមច្បាប់ធម្មជាតិហ្នឹងពេលវាលាវាដល់ហើយកាយនឹងវាមិនតាំងនៅយូរវាសោះវាសូន្យទៅក៏វាត្រូវតែបែកអញ្ចឹងប៉ុន្តែនិយាយតាមហេតុតាមផលថាប្រសិនបើអញ្ចឹងណាអាត្មាឧបមាទេឧទាហរណ៍ថាខ្ញុំចាក់ប្រេងចូលចង្កៀងប្រហែលជាកន្លះលីត្របើតាមអាយុរបស់វាណាប្រឆេះប៉ុណ្ណឹងអណ្ដាតភ្លើងប៉ុណ្ណឹងតើវារត់បោងណាដល់ពេលយើងវាស់វែងយើងចាក់មើលទៅថាម៉ោង2 10 2 10ត្រឹមហ្មងដល់ម៉ោងដល់លុតផឹកបដ ாய் ដល់ពេលអញ្ចឹងយើងនិយាយភាសាឲ្យហេតុឲ្យផលខាងមុខទៀតថាចុះប្រសិនបើណានិយាយអញ្ចឹងថាប្រសិនបើខ្ញុំថែមប្រហែលជាពាក់កណ្ដាលកន្លះលីត្រទៀតអញ្ចឹងណាប្រសិនបើទេប្រសិនបើខ្ញុំចាក់បន្ថែមប្រសិនបើខ្ញុំចាក់បន្ថែមទៀតតើអាចលើសពីនឹងអត់ថាអាចតើយើងនិយាយអញ្ចឹងប្រសិនបើចាក់ចូលថែមទៀតការឆេះនឹងអាចថែមទៀតបងក៏និយាយក្នុងន័យអញ្ចឹងដែរតើនៅការកំណត់របស់អាយុសង្ខារព្រះអង្គត្រឹម8ទេតែព្រះអង្គនិយាយថាប្រសិនបើតថាគតបន្ថែមឲ្យវាលើសពីឥឡូវហ្នឹងប្រសិនបើណាវាអាចនឹងនៅដល់នោះទៀតខ្ញុំយល់អត់ឲ្យពាក្យថាអាយុកាត់នឹងគឺ100ហ្នឹងណាមិនមែនមកដល់យើងឥឡូវហ្នឹងទេលោកមិនដឹងលោកថាញោមឲ្យប្រសិនបើព្រះអនុនបានរតនាវិញលោកព្រះអង្គផែគង់នៅដល់ឥឡូវណាកញ្ញាំញ៉ាំនៅមុខយើងអញ្ចឹងណាហើយសាប់យើងគ្រប់គ្នាបានតាន់ព្រះអញ្ចឹងអីក៏ទៅយល់ទៅឆ្កយអញ្ចឹងទៅអត់ស្គាល់អ្វីហើយអាយុកាប់អ្វីហើយអាយុផែនដីណាម្យ៉ាងទៅបើទោះជាព្រះអង្គគង់នៅការសម្ដែងធម៌របស់ព្រះអង្គក៏គ្មានលើសនឹងដែរខ្ញុំ 84,000 ធម្មកានព្រះអង្គសម្ដែងរួចហើយអត់មានសល់មកធម្មកានទេបើព្រះអង្គគង់នៅក៏សម្ដែងធម៌ដដែលដែលធោះដដែលនឹងនៃដដែលដែលព្រះអង្គធ្លាប់ចំណាយរួចហើយណាមិនមែនថាបើព្រះអង្គបន្ថែម20ឆ្នាំទៀតនោះដល់អាយុ100វិញនឹងធម្មខណ្ឌកើតប្រមាណវាអត់មានទេព្រះពុទ្ធអង្គណាក៏តែប៉ុណ្ណឹងដែរវាអត់មានលើសពីហ្នឹងទេខ្ញុំអានេះគេគ្រាន់តែនិយាយទៅតាមហេតុតាមផលប្រសិនបើយើងធ្វើបែបនេះតើវាយ៉ាងណាបើធ្វើបែបនេះតើវាយ៉ាងណាគេនិយាយក្នុងន័យចឹងតើវាមិនមែនបានន័យថាព្រះអង្គនឹងអាយុអាចបជាឲ្យលើសក៏បានអាចបថយក៏បានតាមការបង្កប់បជាដោយបរិហាណាមួយដោយស្អីណាមួយអត់មែនអញ្ចឹងទេព្រះពុទ្ធជាមនុស្សដូចតែយើងអញ្ចឹងមិនមែនជាស្អីណាដែលអស់ចាយណាដែលគេវាផុតចាក់ពីច្បាប់ធម្មជាតិវាអត់អញ្ចឹងទេតាពីទេទៀតនេះសាមណេរដែលសួរខ្ញុំកណាណាចនសុធាតាពីទេប៉ុន្តែពេលអ្នកយកទៅពង្រាយនោះលោកពង្រោករោគលាប់ដាច់ដោយឡែកលោកថាអាចតរង្គៈសន្នបាតសង1ទៅបងសំណៃអវត្តបាទៅមក1ទៀត2ដាក់អាយុសង្ខារមួយទៀត3ឬជាបន្ថែមស្អីស្អីមួយទៀតអញ្ចឹងណាវាទៅជា4ជា5តាមពិតតែ2នោះទេហើយក៏វាមិនមែនបានន័យថាថ្ងៃនេះជាថ្ងៃពិសេសក្នុងន័យថាពួកយើងត្រេកអរសាទរដែរព្រះអង្គបានដាក់អាយុសង្ខារវាមិនអញ្ចឹងទេអាពាក្យថាថ្ងៃពិសេសចង់និយាយថាអាថ្ងៃនេះវាមានព្រឹត្តិការណ៍ដែលចុះចាត់ទុកថាជាព្រឹត្តិការណ៍ដែលមនុស្សទូទៅពុទ្ធបរិស័ទទូទៅទេវតាមេព្រំនឹងត្រូវដឹងលើកន្លែងហ្នឹងគួរដល់ការចំណាំគួរដល់ការដឹងកន្លែងហ្នឹងព្រោះវាតកតងនឹងព្រឹត្តិការណ៍ចាត់ទុកថាជាព្រឹត្តិការណ៍ធំធំតកតងនឹងប្រវត្តិរបស់ព្រះអញ្ចឹងដល់ពេលយើងធ្វើការបូជាហ្នឹងវាមិនមែនសាទរអើយព្រះអង្គដាក់អាយុសង្ខារខ្ញុំកណាអណាជួយសាទរមិនអញ្ចឹងទេគ
គេមានទសាតោព្រះអង្គព្រះនិព្វានតាមស្ដាយព្រះទសាតោព្រះអង្គព្រះនិព្វានមិនប៉ុន្តែការធ្វើកម្មវិធីបូជានឹងសាតោសាតោក្នុងន័យណាវិញថាសាតោក្នុងន័យថាយើងជាពុទ្ធសាសនិកសូមប្រកាសការសាតោសូមប្រកាសសេចក្តីរីករាយការទទួលព្រមថាខ្លួនឯងនឹងពេញចិត្តក្នុងការបដិបត្តិតាមពុទ្ធសាសនាអញ្ចឹងណានៅតែពេញចិត្តនៅតែយកមកប្រតិបត្តិនៅតែយកមករៀនសូត្រនៅតែអើពើនៅតែឲ្យតម្លៃក្នុងនេះអញ្ចឹងណាថាពួកយើងទាំងឡាយនៅតែឲ្យតម្លៃដល់ពុទ្ធសាសនាអញ្ចឹងបានគេប្រារព្ធថ្ងៃនេះដើម្បីជាការរំលឹកប៉ុន្តែស្ដាយដែរត្រង់ថាវាមិនមែនជាថ្ងៃឈប់សម្រាកហើយអ្នកចូលរួមមានតែយាយតាមានតែសាមណេរភិក្ខុមានតែកូនក្មេងសិស្សសាលាតូចតូចណាពួកអ្នកធ្វើការតាមមន្ត្រីរាជការក្តីតាមរោងចក្រក្តីយុវជនក្តីគេមិនបានចូលរួមខ្លះចង់ចូលរួមដែរប៉ុន្តែរវល់ខ្លះទៀតទោះមិនរវល់ក៏មិនចូលរួមដែរព្រោះមនុស្សដោយច្រើនស្រលឹងយកប្រយោជន៍សិនដល់ពេលងាកមើលទៅមិនបានប្រយោជន៍អីមកអញផងអញតាក់តងរកស៊ីរកលុយរកកាក់មានប្រពន្ធមានកូនទៅចូលរឿងអស់ហ្នឹងតាក់តងអីរឿងអស់លុយរកកាក់ហ្នឹងវាអត់មានដល់ពេលកលែកមើលទៅឃើញថាអត់មានហ្នឹងដូចអត់ត្រូវអីត្រូវរវល់ផងវាអញ្ចឹងណាញោមញោមអាចសួរនាំបានញោមអាអាត្មានិយាយលេងទេមិនឡាយអីធំដុំទេបើញោមសួរអាចឆ្លើយឲ្យបានចុះតាឃ្លាំងមឿងជារឿងប៉ិតទេលោកចាស់រឿងប៉ិតតាមានប្រវត្តិនិយាយពីរឿងតាឃ្លាំងមឿងហ្នឹងតាគាត់ជាមេតបប៉ុន្តែមិនដឹងថាគេបន្ថែមបន្ថយមេតើជាប៉ាដែរហាកន្លែងនោះយើងក៏មិនច្បាស់ដែរណាពួកយើងវាមិនយល់ដែររឿងខ្លះយើងមិនពាល់ត្រូវយើងមិនយល់ទេដោយតាក់តងរឿងការរៀបចំពិធីយ៉ាញ់ក្នុងការលោតចូលរណ្ដៅកតបកអីនោះវាព្រំមាញ់វិធីណាព្រំវិធីវាមានអញ្ចឹងក្បួនរបស់ព្រំមាញ់វាអាចមានអញ្ចឹងសុំទោសលបងផងកណាសងសួរលបងចង់ឲ្យលបងប្រាប់កំពីណាមួយដែលព្រះលោកសម្ដែងថាសាសនានេះរលាយដោយបរិស័ទទាំង4ពួកនៅក្នុងកំពីណាកណាត្រូវការដកស្រង់ខ្ញុំកណាមិនចាំកំពីទេទៀនមិនចាំកំពីថានៅឯណាទេគ្រាន់ដឹងថាវានៅក្នុងប្រសូតប៉ុន្តែរឿងចាំក្បាលរបស់វាឲ្យទៅពណ៌នៅណាហ្នឹងអត់បានចាំទេព្រោះព្រះអង្គនិយាយច្រើនកន្លែងទៅពេលដែលខ្ញុំបណាមើលនោះក៏មិនបានចំណាំថាវានៅកន្លែងនេះនៅកន្លែងនេះអញ្ចឹងគ្រាន់ដឹងថាពាក្យហ្នឹងជាពាក្យប៉ិតមាននិយាយអញ្ចឹងមាននិយាយអំពីបរិស័ទទាំង4ហ្នឹងភិក្ខុនៃបាសបាសកាណាមាននិយាយប៉ុន្តែខ្ញុំបណាមិនបានចាំកំពីទេចាំមើលទៅស្រាវជ្រាវឲ្យមើលបើសិនបើបានចាំគណៈឆាតឲ្យឯកជនជួយបកស្រាយដោយសង្ខេបងាយយល់ដល់ខ្ញុំកណាផងខ្ញុំសួរវាអីគេខ្ញុំសួរវាអីមិញអូយសិលសមាធិបញ្ញាបកស្រាយដោយសង្ខេបទៀតបងសំដែងពីរឿងសិលណាខ្ញុំខបដិបត្តិដំបូងដែលត្រូវធ្វើគឺការអប់រំកាយវាចាការលុតដំពុតកាយនឹងវាចាហើយនឹងផ្លូវចិត្តដើម្បីកម្ចាត់កិលេសពួកគេហៅថាពួកគ្រប់គ្រៀតយ៉ាងត្រូវមានសិលណាការមិនសម្លាប់ការមិនលួចកិលេសឯណាដែលកើតឲ្យលោកដល់លួចកិលេសឯណាដែលកើតឲ្យរហូតដល់សម្លាប់គេកិលេសឯណាដែលកើតឲ្យរហូតដល់លោកលន់ប្រពន្ធកូនគេនោះព្រះអង្គសម្ដែងពីខបដិបត្តិផ្នែកសិលដើម្បីកាត់អាហ្នឹងសិនអញ្ចឹងញោមតែមិនមែនបើន័យថាមនុស្សដែលតាំងនៅក្នុងសិលហើយថាបើអស់អីធ្វើតែម្ដងវាមិនអញ្ចឹងទេវានៅតែមានតម្រេចវានៅតែខឹងវានៅតែវែងវានៅតែចំណែកវានៅតែស្អីអញ្ចឹងយ៉ាងអាប្រភេទពួកដែលវាល្អិតវាល្អិតជាងអាមិញមានពេលខ្លះយើងមានកំហឹងរបស់យើងរុញច្រានអញ្ចឹងទៅអាកកគេហ្មងព្រះអង្គសម្ដែងពីខបដិបត្តិដើម្បីកម្ចាត់អាកម្រិតនឹងចោលអាគ្រោតគ្រាបបែបហ្នឹងណានឹងដោយសិលចុះបើយើងមិនមានចេតនាលោតដល់សម្លាប់គេទេប៉ុន្តែនៅខឹងនៅក្រោតនៅស្រឡាញ់នៅចំណែកនៅវែងនៅចង់បានអីអញ្ចឹងអាហ្នឹងត្រូវធ្វើមិនវិញអាហ្នឹងមានសមាធិមេរៀនរបស់ព្រះសម្ពុទ្ធមកភាកធំនឹងចាត់ចូលក្នុងសមាធិអានឹងតកតងរឿងកលេសដែលវាល្អិតជាងបាញ់បន្តិច
អាមិញវាគ្រោតគ្រាតពេលវាកើតម្ដងម្ដងវារុញច្រានទាំងកាយទាំងវាចាយធ្វើបាបគេដល់ពេលអាមួយប្រភេទទៀតវាមិនទៅធ្វើបាបនរណាឲ្យក្តៅក្រហាយចំចំតែម្ដងប៉ុន្តែវានៅតែមានឫសគល់នៅខាងក្នុងហ្នឹងណាវាធ្វើបាបយើងខ្លួនឯងហ្នឹងអាហ្នឹងផងសំដែងខាងសមាធិដល់ពេលមានអាមួយទៀតគេហៅថាកិលេសមួយប្រភេទទៀតបែបអនុស័យចង់និយាយថាវាជាមេគ្រឹះគេប្រហែលហ្នឹងដូចជារឹសអញ្ចឹងអាប្រភេទរឹសនេះផងសំដែងដោយបញ្ញាតទៅវិបស្សនាអាត្មានិយាយឲ្យញោមស្ដាប់បន្តិចទៀតនិយាយចេះឧទោថាពេលណាយើងមានកំហឹងខ្ញុំមានការបន្ទូសរាយតួមនុស្សដែលវាកើតឡើងហ្នឹងតួមនុស្សប្រភេទខ្លះដែលវាកើតខ្លាំងពេកលំដាប់ចិត្តដែលវាខ្លាំងពេកទៅវារុញកាយយើងឲ្យទៅធ្វើបាបគេតែហ្មងអញ្ចឹងទៅអាកកគេទៅបៀតបៀនគេប្រពន្ធសំដែងថាអ្នកដែលបៀតបៀនគេមិនមែនភិក្ខុទេមិនមែនសាមណេរទេអ្នកឈ្មោះថាសាមណៈគឺអ្នកមិនបៀតបៀនគេអញ្ចឹងណាអ្នកណាដែលឲ្យតែធ្វើទង្វើណាដើម្បីគេចំណេញលើគេមិនមែនហៅសាមណៈទេនេះកន្លែងហ្នឹងពន្យល់យំតិចណាមិនមែនທາງវាយគេពោកពោកបានហៅថាមិនមែនសាមណៈមិនមែនទេមិនមែនតែប៉ុណ្ណឹងទេអ្នកដែលធ្វើស្អីមួយដែលធ្វើទៅហើយហ្នឹងសាប់យកព្រៀបគេក៏មិនហៅថាសាមណៈដែរផងសំដែងថ្ងៃហ្នឹងផងសំដែងអញ្ចឹងអនុបវៈតោអនុបខាតោបដិមោខេចសាងវរោមត្តញ្ញូតាចផតតាស្មឹងបតញ្ចសយនាសនាងអធិចិតេចអាយោគោនៅក្នុងថ្ងៃនេះព្រះអង្គបាននិយាយថាអ្នកណាដែលភិក្ខុណានិយាយទៅរកភិក្ខុសាវកណាអ្នកណាមួយដែលបៀតបៀនគេបើអាត្មានិយាយសុខស្អាតថាអ្នកណាដែលបំពានគេមិនមែនត្រឹមតែរឿងទៅវាយទាត់ធាក់គេសម្លាប់គេទេសូម្បីតែការគេយកប្រយោជន៍ពីគេនេះលោកដែលរកស៊ីគេប្រយោជន៍ពីអ្នកស្រុកនេះបោកអ្នកស្រុកយកលុយយកកាក់មិនមែនយើងទៅសម្ដែងធម្មទេសនាយ៉ាងហើយគេជ្រះថ្លាគេប្រគេណាអាហ្នឹងតិចច្រើនយើងយកទៅវាមិនមែនជាការបោកប្រាស់របស់យើងចង់ប្រគេច្រើនក៏មិនមែនចាត់ទុកថាជាការបោកប្រាស់ដែរប៉ុន្តែការប្រើវិធីដើម្បីលងចិត្តតាក់ចិត្តញោមឲ្យញោមជឿទៅក្នុងរឿងខុសៗដើម្បីយកលុយអាហ្នឹងថាបំពេញគេយកប្រយោជន៍គេបើគេកុំល្ងងថាគេឲ្យមែនទេបើគេកុំឆោតបើគេកុំល្ងងដោយសារការពពុះរបស់យើងស្មានគេឲ្យអាហ្នឹងគេហៅថាទ្រពដែលគេមិនបានឲ្យដោយចិត្តទ្រពនឹងមិនបានគេឲ្យតែចិត្តទេឥឡូវបើបានជានិយាយនឹងអាត្មានិយាយពីរឿងចៅបន្តិចខ្ញុំចៅប្រភេទខ្លះណាគេហៅថាពួកចៅលួចមានន័យថាពេលណាដែលម្ចាស់គេមិនឃើញទេតិចគេមិនលើទេយើងលោបទៅយករបស់គេអាគេមិនចង់ឲ្យសោះណាទៅបំបាំងភ្នែកបំបាំងតិចគេនឹងថាចៅលួចដល់ពេលម្ចាស់គេនឹងនៅមុខយើងគេឃើញយើងគេអីគេដឹងលើយ៉ាងដែរប៉ុន្តែយើងប្រើកម្លាំងសកតគេហៅថាចៅផ្លន់ទៅសកតទៅឆក់យកទៅមកណាចៅប្លន់អាមួយទៀតគេហៅចៅបោកប្រាស់អានោះហៅចៅដែរទ្រព្យសម្បត្តិខ្លះហ្នឹងគេមិនចង់ឲ្យយើងទេគេមិនចង់ឲ្យយើងទេប៉ុន្តែដល់ពេលយើងធ្វើវិធីណាមួយឲ្យគេឲ្យគេយល់ខុសយើងប្រកបវិធីយើងរៀបក្បួនណាមួយដើម្បីឲ្យមនុស្សនោះចាញ់កលហើយព្រមហុចឲ្យអញ្ចឹងណាប្រឆោតថាបានយ៉ែប្រឆោតថាបានយករៀបចំមុនវិធីនាំតនេះនាំតនោះសន្យាថាឲ្យនេះសន្យាថាឲ្យនោះទាំងដែររឿងពិតវាអត់ដល់ពេលមនុស្សវាចង់បានអានោះគេឲ្យលុយមកចាត់ទុកថាដូចគេឲ្យតនិញដូចយើងឲ្យតនិញទៅគេគេឲ្យលុយមកយើងអញ្ចឹងតែយើងខំបយល់គេថាញោមឲ្យដាក់វាទៅជាអញ្ចេះណែបើសិនត្រូវស្រាត្រូវទឹកត្រូវមុនត្រូវឆ្នាំរៀបចំក្បួនវិធីបែបនេះទៅវាបានស្អីមកនែឯងដល់ពេលអ្នកឯនោះឲ្យលុយមកនឹងឲ្យដូចទិញតើគិតឃើញថាគេឲ្យអានោះមកអាចបានអញឲ្យទៅវិញណាយ៉ាងវាស្មើទៅយើងអ្នករកស៊ីរបស់យើងរបស់តាទេលេយើងលេម្សៅមិនលេប៉ិតផងថាសត្វតយោលុយគេដល់ឲ្យរបស់តាគេប្រាំកើតខ្ញុំតែឃើញអ្នកលក់លេអូថោថាយើងមានតែតបកកំប៉ុងហើយយើងទៅច្រកម្សៅមីម្សៅអីគេយ៉ាងឆ្នាំពុលឆ្នាំអីជាអបសំទៅរបស់យើងស្មើនឹងតាទេស្មារតីត្រង់ណាត្រង់ថាវាមិនបានប្រយោជន៍ដល់គេមានផ្លាញ់គេទៀតមែនទេអ្នកឯណោះនឹងគេស្មានថានឹងវាបានទៅគេបានទៅគេឲ្យអញ្ចឹងយើងលួចគេតើមែនអត់យករបស់ដែលគេមិនចង់ឲ្យតាមពិតគេមិនចង់ឲ្យយើងទេគេឲ្យព្រោះអនុថ្វៃបើរូបភាពតាមកាយគេហុចមកមែនគេឲ្យមែនសម្ដីនឹងគេបកលឲ្យយើងមែនប៉ុន្តែចិត្តចង់ឲ្យយើងវាអត់មានទេគេចង់បានអនុដោយសារយើងយកនឹងទៅបឆោតគេលោកដែលរកស៊ីអញ្ចឹងណាខ្ញុំអានឹងមិននិយាយអ្នកលោកលែនិយាយរឿងលោកវិញ
លោកដែលរកស៊ីដើម្បីឆក់យកចិត្តអ្នកស្រុកឲ្យអ្នកស្រុកឲ្យលុយអញ្ចឹងអនុពវេតាអនុពខេតោក៏ឈ្មោះថាមិនសមណៈដែរនៅក្នុងថៃនេះបងនិយាយអញ្ចឹងអញ្ចឹងប្រការទី1តាក់ទងរឿងការមិនយកប្រយោជន៍គេការមិនបំពេញគេការមិនបំផ្លាញគេហ្នឹងកិលេសឯណាដែលវាដែលមានកម្លាំងឲ្យទៅធ្វើរឿងហ្នឹងបងសំដែងពីរឿងខសិលឲ្យបុគ្គលបដិបត្តិផ្នែកសិលហ្នឹងដើម្បីដកអាហ្នឹងសិនព្រោះហ្នឹងវាហៅថាពួកកិលេសថ្នាក់គ្រោះគ្រាតទោសៈហ្នឹងដល់ពេលអាពួកមួយទៀតហ្នឹងមិនគ្រោះគ្រាតតែរឿងមើលទៅរឿងមិនសូវច្បាស់លាស់ទេវាមានលក្ខណៈល្អិតអាពួកហ្នឹងត្រូវការដោយសមាធិមានពេលខ្លះមនុស្សគាត់មិនដាច់បៀតបៀនគេទេគាត់មិនដាច់ចេះគេបង្វាញ់ទៅបើទោះចិត្តគាត់ចង់បានបើទោះគាត់នៅខឹងប៉ុន្តែទំហំចិត្តរបស់គាត់មិនអាចទៅយករបស់គេទេមិនអាចទៅបៀតបៀនគេទេប៉ុន្តែគាត់នៅតែចង់បានគាត់នៅតែជាប់ជាពាក់គាត់នៅតែអីចឹងអញ្ចឹងអាពួកនោះត្រូវកម្ចាត់ដោយអីបើសិលវាមិនអាចកម្ចាត់បានផងត្រូវកម្ចាត់ដោយសមាធិមានវិធីវឹកហាត់ចិត្តធ្វើចិត្តឲ្យតាំងមូលក្នុងកម្មដ្ឋាននឹងមួយផ្នែកទៀតប៉ុន្តែមានអាមួយទៀតណោះអាមួយទៀតក្បាលគេនោះដូចឆ្លើងចឹងយើងកាត់វាឆ្លើងយើងកាត់កតុយវាកាត់ពាក់កដាលវាក៏វាងាប់ដូចព្រូនចឹងដាក់ថ្នាំទៅវាដាច់តែពាក់កដាលដាច់តែចុងចុងវានៅក្បាលវានៅតោងស្អិតនោះយើងត្រូវធ្វើម៉េចអានោះវិបស្សនាសិលសមាធិបញ្ញាវាមានលំដាប់ចឹងទោសៈជាកិលេសក្រោតក្រៀតដល់ពេលមានអ្នកពួកមានអ្នកឯហ្នឹងតទ្ធិឯហ្នឹងអានឹងកិលេសណាក់កដាលដល់ពេលអវិជ្ជានោះអាថ្នាក់ចុងអស់អានោះมันអាចយកសិលទៅកម្ចាត់បានទេมันអាចយកភាវនាសមាធិទៅកម្ចាត់បានទេខ្ញុំគ្រាន់តែយើងតាមខ្ចូលដងហើមចេញចូលធ្វើចិត្តឲ្យមូលញាំងអងឈឿនឲ្យកើតឡើងកិលេសមិនអាចអស់ទេអវិជ្ជាមិនអស់ទេអានឹងបានត្រឹមតែពួកថ្នាក់ក្រោតក្រៀតដោយថៃនិមិត្តធៈថ្នាក់ហៅថាពកថ្នាក់កដាលណាថៃនិមិត្តធៈកបច្ចៈវិជិកឆាយនឹងអត់ចាក់ឯនឹងពួកនឹងអាចគ្រប់សកតបានប៉ុន្តែដល់ពេលលំដាប់អវិជ្ជាមានអាចទេតើតវិបស្សនាយ៉ាងបានព្រះអង្គសំដែងសិលសមាធិបញ្ញានោះខ្ញុំតមកអង្គប្រណាំប្រណិតពួកប្រាជ្ញាជីវិតអាអតិអតីខ្ញុំតមកអង្គប្រាជ្ញាខ្ញុំតមកប្រាជ្ញាអបាយសេរីពួកប្រណិតព្រះក្នុងសាមវិន័យវិន័យលោកសំដែងថាការលេងបៀជានាសនិង្គៈតើអាចបញ្យលបានទេទៀតនាសនិងឥឡូវខ្ញុំកណានិយាយពីរឿងសិក្ខាបទសាមណេរបន្តិចសាមណេរសិក្ខាបទមាន10មែនទេរាប់ចាប់ពីបាណាតាសិក្ខាបទ10ហើយមាន10ទៀតគេហៅថាតនកម្មដល់ពេលមាន10ទៀតគេហៅនាសនិង្គៈឥឡូវខ្ញុំកណានិយាយតែពីរឿងនាសនិង្គៈអីនាសនិង្គៈ10ស្អីខ្លះសម្រាប់សត្វលួចទ្រព្យសេពកាមកុហកផឹកស្រាពោលតែដៀលប្រពុតពោលតែដៀលប្រធរពោលតែដៀលប្រសងបទុះវិខុណីហើយនឹងមច្ឆាតធិឥឡូវនិយាយអា5ខាងចុងណាហើយជាអា5ខាងដើមញោមក៏ដឹងដែរតែមើលមិនសម្រាប់សត្វលួចទ្រព្យអីនឹងបាច់បញ្យលទេពោលតែដៀលប្រពុតពោលតែដៀលប្រធរពោលតែដៀលប្រសងបទុះវិខុណីមច្ឆាតធិពោលតែដៀលប្រពុតប្រធរប្រសងនិយាយសរុបតាយ៉ាងម៉េចអ្នកដែលយកប្រពុតប្រធរប្រសងមកចំអកលេងសើចពោលថាប្រពុតនេះស្អីអោប្រពុតនឹងដុំថ្មប្រធរនឹងប្រធរនឹងស្អីប្រធរនឹងគឺស្អីស្អីអញ្ចឹងណាស្អីក៏ធរស្អីក៏ធរអញ្ចឹងទៅនិយាយលេងបែបមើងាយណាសាមណេរបែបនោះគួរដល់ការនិសនិង្គៈគួរដល់ការផ្សឹកចោលប៉ះសិនបើដឹងកំហុសណាក្តៅកាហាយហើយដឹងកំហុសអាហ្នឹងនៅមានវិធីកែប្រែនិសនិង្គៈហ្នឹងណាតែប៉ះសិនបើសាមណេរនឹងសុបអញ្ចឹងសុបថាចូលបួសមកនោះគឺមានតែប្រអប់មានតែចំអកយកទៅលេងសោចបរតនៈត្រែងយកទៅសោចទៅសង្ខូនគឺស្អីសងអីចឹងណាប្រពុតនឹងគឺស្អីបធរនឹងគឺស្អីយកទៅលេងប្រអប់បតោះអញ្ចឹងអាហ្នឹងគេហៅថាសាមណេរពលទោសប្រពុតបធរប្រសងគួរដល់ការសនានគៈដែរឲ្យសឹកចោលអញ្ចឹងណាញោមតែបើកុហកអាត្មាថាពូកុហកគាត់យកទៅលេងដែរតាគាត់មិនថាបុគ្គលគាត់ថាសងសងសងគឺស្អីធរគឺស្អីប្រពុតគឺស្អីហ្នឹងគាត់ប្រអប់បតោះលេងហ្នឹងអានឹងនៅកោហើយប៉ះសិនបើនៅបួសវិញត្រូវផ្សឹកចោលបណ្ដាយអញ្ចឹងខ្ញុំឥឡូវចូលដល់សាមណេរបទុះភិក្ខុណីពាក្យថាបទុះមិនមែនគុកដុំថ្មវាយទាត់ធាក់អីទេគឺសំដៅយកសាមណេរដែលលោកលន់ភិក្ខុណីព្រោះសម័យព្រះមានភិក្ខុណីអញ្ចឹងខ្ញុំដូចប្រុសលោកលន់ស្រីអញ្ចឹង
កន្លែងហ្នឹងមិនអាចលើកលែងបានទេត្រូវតែស្ឹកមិនអាចលើកលែងបានទេត្រូវតែស្ឹកដល់ពេលមួយទៀតសាមណេរមានមិច្ឆាទិដ្ឋិចង់និយាយថាសាមណេរដែលមូលកាច់ពុទ្ធដីកាហើយប្រកាន់យកការយល់ខុសមួយដែលវិសុខមួមហើយណាកម្មគ្មានផលទេអំពើដែលធ្វើទាំងឡាយទៅនឹងត្រឹមតែជាទង្វើមិនមានផលជាបាបបាបគួរគ្មានបុណ្យគួរគ្មានអញ្ចឹងណាដូចភិក្ខុមួយរូបនោះលោកយល់ថានេះបាបបុណ្យអីតាមពិតវាគ្មានទេលោកយល់ខុសនោះលោកទៅស្ដាប់ធម៌ស្រាលស្រាលអាការស្ដាប់ស្រាលស្រាលរបស់លោកនោះវានាំឲ្យយល់ខុសទៅវិញលោកថាម៉េចលោកថាតាមពិតទៅមានបាបមានបុណ្យមកពីណាឥឡូវយើងសាកគិតមើលឥឡូវបើភិក្ខុនោះទៅសេពកាមដល់ពេលកាយប៉ះកាយសាច់មិនសាច់នោះបតវ័យធាតប៉ះគប់នឹងបតវ័យធាតលោកវិលឆៃអញ្ចឹងណាបតវ័យធាតនៃកាយនេះដល់ពេលយើងទៅធ្វើបាបណាយើងយកកបិតតាកគេកាន់ដៃកាន់កបិតទៅនោះមិនបតវ័យធាតដល់ពេលទៅប៉ះកកគេអាអញ្ចឹងទៅនោះមិនបតវ័យធាតដែរត្រឹមតែជាបតវ័យធាតប៉ះគប់ជាមួយនឹងបតវ័យធាតហ្នឹងដល់ពេលឈាមដែលចេញមកនោះសំឡេងយំស្រែកដែលចេញមកនោះត្រឹមតែជាសត្វទីអារម្មណ៍ឈាមដែលចេញមកត្រឹមជាអបោធាតខាសៈការប៉ះផ្ទុកនោះក៏ជាធម៌មួយទៅបតវ័យធាតក៏ជាធម៌មួយទៅដល់ពេលសំឡេងស្រែកយំទោមនុស្សដែលហូរចេញមកនោះក៏ជាធម៌មួយទៅសួរថាវាជាបាបជាបុណ្យស្អីវាជាធម្មជាតិវាទៅជាអញ្ចឹងណាប្រយ័ត្នណាញោមប្រយ័ត្នអាស្ដាប់ធម៌ទៅស្រាលស្រាលនឹងរឿងស្រាលរឿងសមតិបន្តិចស្រាលរឿងបរមត្ថទៅយូរយូរទៅអើយមានបាបមានបុណ្យវាណានរកប្រែស្អីសាក់ធម្មជាតិតាយើងទៅជេអាណាយើងទៅវាយទាត់ធះអាណានោះក៏ធម្មជាតិកាយនឹងបែកធ្លីទៅកំណត់ក្នុងនរកកើតទៅត្រូវរងកម្មរងទុក្ខអនុគធម្មជាតិដែរមានស្អីតែទៅផ្លូវហ្នឹងលែងខ្លាចលែងក្រែងណាលែងមានហេរិអតបៈអីធ្វើអីក៏បានដែរវៃអញ្ចង់អាកកអាណាជិះជន់អាណាក៏ដោយស្រែកយំប៉ុណ្ណាក៏ដោយតាមពិតទៅគ្មានអីងាប់ទៅសូន្យតាអញ្ចឹងណាយើងជេរមរាយអាណាក៏ដោយបន្តបង្អាប់អាណាដោយចំអកអាណាក៏ដោយបង្អាប់អាណាក៏ដោយងាប់ទៅសូន្យទេមានអីគេជេរយើងជេរគេងាប់ទៅសូន្យតានឹងប្រយ័ត្នទៅអញ្ចឹងណាខ្ញុំដល់ពេលភិក្ខុបងនឹងលោកយល់អញ្ចឹងថាភិក្ខុមិច្ឆាទិដ្ឋិសាមណេរដែលប្រកាន់ទិដ្ឋិលវិបអញ្ចឹងណាសាមណេរដែលមានទិដ្ឋិលវិបអញ្ចឹងត្រូវផ្សឹកចោលដែរមិច្ឆាទិដ្ឋិធំនៅក្នុងករណីអញ្ចេះសម្រាប់អា5ខាងដើមវិញអា5ខាងដើមណាបាណាលោដោសូរាវាក៏ជាសនីសនង្កៈដែរត្រូវផ្សឹកដូចគ្នានៅក្នុងករណីដែលសាមណេរសម្រាប់សត្វមួយប៉ះសិនបើលោកក្តៅកាហាយអូយមិញខឹងខ្ញុំកណាខឹងពេកសម្រាប់តែលើក្តៅកាហាយចង់តាំងនៅក្នុងភាពជាអ្នកបួសសត្វថ្មីត្រឹមតែដាក់ទណ្ឌកម្មឯងអញ្ចឹងណាព្រោះហេតុអីព្រោះអា5មិញនោះក៏នៅក្នុងទណ្ឌកម្មដែរត្រឹមតែដាក់ទណ្ឌកម្មទៅដាក់ទណ្ឌកម្មទៅក្នុងវិន័យទៅឲ្យលោកធ្វើអីទៅឲ្យសំណឹកទោសនឹងតាំងពីបាណារហូតដល់សូរាដល់ពេលពុទ្ធតេដេលបធម៌ប្រសងវិញក៏អាចនឹងលើកលែងបានដែរប៉ះសិនបើការបញ្យលណែនាំទូមានលោកទៅលោកឃើញទោសមែនដំបងលោកដូចថាវាវិញដល់ពេលលោកយើងបញ្យលពីខែពីផលពីទោសអីទៅពីបាបពីបុណ្យពីគុណប្រយោជន៍អីដល់លោកទៅសាប់ប៉ះលោកជារលឹកឡើងណាពិតជាអ្នកឃើញទោសពិតក្តៅកាហាយពិតវិបដិសារីពិតនោះក៏អាចដាក់ទណ្ឌកម្មលោកឲ្យលោកនៅជាភិក្ខុសាមណេរនៅជាសាមណេរដូចដើមសម្រាប់ការបន្ទោសភិក្ខុនៃវិញអាពេលចុងក្រោយណាពុទ្ធពធប្រសងបន្ទោសភិក្ខុនៃហើយនឹងមច្ឆាទិដ្ឋិពីនេះឥឡូវនិយាយបន្ទោសភិក្ខុនៃសិនការបន្ទោសភិក្ខុនៃសាមណេរណាដែលខុសជាមួយភិក្ខុនៃហើយបើទោះបីថាខ្ញុំកណាសូមសាថ្មីក្តៅកាហាយសូមសាថ្មីក៏បានដែរអានឹងអត់លើកលែងដល់ត្រូវតែសឹកដាច់ខាតព្រោះវាអក្រក់ពេកមនុស្សប្រភេទហ្នឹងលោកអត់លើកលែងទេជាមួយវិខុណីសាមណេរជាមួយវិខុណីនេះគឺអត់បានទេហ្នឹងអាហ្នឹងនេសនាងកៈមួយហ្នឹងគ្មានការលើកលែងនេសនាងកៈ8ខាងដើមមានការលើកលែងបាណាតនេទាសុរាមុសាសុរាពពុទ្ធពធប្រសងពលតេដៀលណា8មានការលើកលែងបន្ទោសវិខុណីមួយអត់មានការលើកលែងត្រូវតែផ្សឹកដាច់ខាតឲ្យទៅយើងរហ័សដល់ពេលមច្ឆាទិដ្ឋិវិញណាបើជាការយល់ខុសធម្មតាយើងអាចបញ្យលកែប្រែបានអានឹងអត់អីទេប៉ុន្តែអ្នកដែលប្រកាន់វិឆាទិដ្ឋិមមសុខហើយគ្មានណាមានសមត្ថភាពបញ្យលទេដែលអរថៈវិខុនោះការតន់ព្រះសូម្បីតែព្រះក៏គ្មានសមត្ថភាពដែរលោកនិយាយថាពេលណាដែលមនុស្សប្រកាន់យកវិឆាទិដ្ឋិសុខមម
chỉ muốn là chất stuk đo cân nặng của bờ hói nữa, bộ phận mà rồi ông cứ chui bán này, dương chạm châu tới còn miền hai phần bao quát sầm rạp bạch hàng một mình, dương than che che còn miền hai phần sầm rạp chọn bị lớn một mình, nhưng nơi ta nơi tầm miền hai phần đại chi hai phần khó khó nó cà phê cả lại vô khơi bọc luôn đại, chẳng là nhung, vì là việc đội mình nô cà rốt mà hà rình chẳng, đặc biệt những đại nam ấy tới vùng miền a vùng miền a vùng miền a bắc quan cà phê hà rộ nó bị xì nằm bao dưỡng chạy chỗ cùng tới này chạy tới bị xì vì bầm lại tới chỉ khnề bị ọt mà nô đại miền mà cha thấy đau lòng đa tha và bột và dồi hai phần mấy cái đó chạy tới nó cứ tin từ đâu phải không thỏa bằng họ ai từ đuôi chứ anh nói bạn ai sắc chào tại bờ trăm tận lục dồi khâu đôi tha về là việc đôi mình mềm mềm tên đấy là việc lê chẳng nữa là việc đôi sầm tay lên tên đâu về cái nhòm gì cái đạn tô tới cái đao cái hai tới rồi từ tôi giao cà phết sa thứ mấy anh đang được mua bàn tiền nhắc đọc mấy nhân viên ta mua cho nhỉ ta đo khâu hói cửa bán này mua mà nhỉ nia sản năng kẹt miền pi và phê tiền thì mua cái hai than lưng kẹt nia sản ná mua tiền hai toàn là cam và nia sản ná pi than nia sản ná nó ao biển nia vì nia đây toàn là cam đây là mấy nhá à còn buôn khang đau mấy nhá à còn buôn đại dây mấy nhá anh nói cái hai thao vì nếu đây toàn là cam trong dây thao ao lột nó vì nếu đây ca đã toàn là cam lột thực bạc lột nhòm gì lột đây ca đã toàn là cam bàn tay môi mình tiết lưng kẹt nia sản à cái này tôi bị khổ nấy anh nói thật khâu hói ở miền đã toàn là cam ấy cứ lưng kẹt nia sản à mà trời sập đời vì nếu hết bị thao lưng vì nếu hết mà chấm nay anh buồn mấy đã toàn là cam nia sản à dần và dân đại toàn là cam và nia sơn na hay luôn nơi thành trắng thiệt đại toàn là cam nơi ta đai cho đỏ cá lần kẹt nia sơn na mà đó chẳng cái này ai cào bên đông sạt kha bọt đóp toàn là cam đóp miền tả rương sông toàn là cam thì hoặc miền lưỡi bị đằng này hai cả đại toàn là cam sao mà nấy nó ở miền từ thượng bạc lục bay từ thế này mới nên từ chơi hà là khát đau từ chơi lừa bà la ấy chẳng từ chơi lừa cua từ đề hà khát đau ấy chẳng miền tê miền toàn là cam thượng bạc bên cai lục tê còn tham miền cao bận đánh chạ cái này nhưng tới ở lúc trên bị cọt trên bị cái này chẳng thế này bằng ọt cái ca khá từ nẹt từ nông khá từ bận trên bị lục ở lúc nơi thay mình miền na cái dây đâu ấy dân gì đám sao mà đấy đang bị tụ miền lục chẳng thế này ở cái ca để ai thơi bên đường ban đã toàn là cam ấy đông tật sau đam pô ấy chẳng thế anh đang càng nghe đam phơi cái nữa cái toàn là cam tại tập pa po riêng cái lúc miền toàn là cam miền nó khóc thứ ba cái lúc miền toàn là cam miền con mình cha sống mình chul phía trên tờ sắc mình tay con ná mình sao chul đà ra smart cả lời dễ nhôm tham ăn dây rương Obama mỗi dân Obama hai chị nhôm say là mưa nè số nhôm thợ sờ lót nhôm tham ăn sờ lòi cái đai mơn sờ lòi cái đai mén này nhôm cả na roi sờ lòi nó tới đạn tức cái mày nọ à tức này dương đạn tới chức năng từ bốn dương mà đạn tức ấy đã từng lời chân tức tê xa đó từ tòa vì nó mà đã cái đường bà bị chê score mà rệnh tâm em mô đọc về những đạc đường nào đường ngôn tích xa lo nó có bài mua tạm đồng tử những đạc chú cho đó là xa lo chú đó những đạc nhây làm biết tư chì bà hà cơ câu anh tức những đạc rí tư chì xa lo xây cái rí chân mô đạc cái đường khlanh tông giam tư chì xa lo xây chân thế nào bà nó tập bốn đáy cứ đạc tực ai cường xóm miền tràn bộc hết tràn vàng với ai cũng bài tật nắng ở miền mua bài đấy miền mua bài nuôi tam biển tập bóng tật đấy đại cường tới giữa tới gì mà chu có cô và ha có ri chập chai na từ tập biển chẳng đâu mẹ slow đăng ấy nhưng ba mưa ca Obama nắng ba mưa rừng nắng miền này thà tật xế cường xóm xế mẹ nó giống tật xế cường xóm xế tật là lót xế mẹ nó miền bay á tức sắp xin môi đầy lại cường xóm mà chú bà hả à mà chú bái hả lúc xin mẹ nọt phí nữa đó là việc xóm chú cái này thôi bạn từ chia rút chia xa lo tức xa lo và tức xa lo đã cho ông ta tức vì mình ai đăng thà rút chia xa lo vì chú bò lâu cái này à nó ngồi tiệt bày ọt
3ណាឥឡូវក្នុងសឡមួយឆ្នាំបើយើងញែកវាជាលំដាប់មកវាមាន3ទឹកសុទ្ធគ្រឿងផ្សំហើយនឹងទឹកសឡអញ្ចឹងណាឥឡូវអាត្មានិយាយរឿងចិត្តចិត្តសឹកដល់ពេលណាដែលខ្ញុំដើរដើរទៅខ្ញុំឃើញមនុស្សម្នាក់ឈរមុខខ្ញុំពេលដែលខ្ញុំបើកភ្នែកទៅហ្នឹងអារូបហ្នឹងវាប៉ះផ្ទុបជាមួយនឹងប្រាសាទនឹងភ្នែករបស់យើងពេលនោះចិត្តខ្ញុំដែលស្រាយបេះដូងវាក៏ធ្វើការទៅតាមរយៈភ្នែកដោយការចាប់យករូបចិត្តដែលហោយើងនិយាយថាអញ្ចឹងចុះចិត្តនោះដូចជាខ្សែទឹកមួយដែលវាហោឡើងមកថាអញ្ចឹងចុះអាស្រ័យគ្រាប់ភ្នែកតោងនៅរូបអញ្ចឹងណាមានចិត្តមានទ្វាមានអារម្មណ៍រូបគេហៅអារម្មណ៍មានចិត្តមានទ្វាមានអារម្មណ៍ពេលដែលចិត្តអាស្រ័យតាមទ្វាចាប់យកនៅអារម្មណ៍ពេលនោះវាមិនមែនមានតែចិត្តតែឯងទេវាមានស្អីផ្សេងដែលមកជាមួយចិត្តធ្វើការជាមួយចិត្តអត់ទាំងអស់នោះគេហៅថាចិត្តសឹកតើស្អីខ្លះទៅឧទាហរណ៍មានភាសៈវេទនាសញ្ញាចេតនាឯកកតាជីវតិនត្រីតោមនោសោមនោករណាមេតាមុទុតាពេលដែលចិត្តអាស្រ័យភ្នែកចាប់យកនៅរូបម្ដងនេះពេលនោះមានការចាំមានការសោយអារម្មណ៍មានការប្រមូលអារម្មណ៍មានធម្មជាតិសម្រាប់ត្រិះរិះអារម្មណ៍មានធម្មជាតិសម្រាប់ប្រមូលអារម្មណ៍មួយមូលមានធម្មជាតិសម្រាប់លើកនៅអារម្មណ៍ឲ្យឡើងមានធម្មជាតិដែលបន្ទុះជាមួយអារម្មណ៍មានស្រឡាញ់មានស្អប់មានចំណែនមានឈ្នានេះមាននិន្ទាមានចង់បានមានអាណិតអាសូរអានោះពួកល្អណាយើងថាពួកល្អមានអាណិតអាសូរចង់ជួយចង់សង្គ្រោះចិត្តតោតុនចិត្តប្រាថ្នាឲ្យចម្រើនចិត្តរីករាយអីទៅប្រងព្រឹត្តប៉ុន្តែត្រូវមានចិត្តជាមេដូចទឹកសឡអញ្ចឹងពេលដែលចិត្តហូរទៅពេលនោះមានស្រឡាញ់ស្អប់ចំណែនឈ្នានេះទៅជាមួយច្បល់ចូលគ្នាអាមិញហ្នឹងអាទាំងអស់ហ្នឹងអាប្រងព្រៀតមិញគេហៅចេតសឹកពាក្យថាចេតសឹកភាសាបាលីបើភាសាខ្មែរយើងប្រែថាអវ័យដែលវាធ្វើការជាមួយចិត្តអូថោអូថោថាធម្មជាតិសម្រាប់ចាំអញ្ចឹងពេលដែលយកមើលអីមកមិនចាំទេអានេះខ្មៅអានេះសអានេះក្ហមអានេះលឿងមានធម្មជាតិមួយនាមធម៌មួយសម្រាប់ធ្វើការហ្នឹងអាហ្នឹងគេហៅថាសញ្ញាសញ្ញាជាចិត្តសឹកមែនទេចឹងបន្ទាប់ពីចាប់ថាវាជាស្អីហើយមានការទាញចូលប្រមូលចូលដើម្បីមកគិតមកសាទៀតថាចឹងចុះប្រមូលចូលអាហ្នឹងទួលនីតិរបស់ចេតនាចិត្តសឹកដល់ពេលប្រមូលមកហើយនឹងធ្វើអារម្មណ៍ឲ្យមូលសម្រាប់ដល់ការវិនិច្ឆ័យឯកកតាចិត្តសឹកជីវតន្ត្រីចិត្តសឹកដល់ពេលលើកអារម្មណ៍ឡើងសម្រាប់ឲ្យចិត្តវិនិច្ឆ័យមនសិការចិត្តសឹកអាពួកហ្នឹងគេហៅពួកចិត្តសឹកពួកដែលធ្វើការជាមួយចិត្តដូចជាគ្រឿងផ្សំរបស់សឡអញ្ចឹងដាក់ទឹកទៅភ្លាមគ្រឿងផ្សំចូលមកតាមទៅហើយឲ្យឈ្មោះសឡទៅអញ្ចឹងមកជោបហាកកោដូចយើងនិយាយថាស្រឡាញ់ស្អប់អ្នកនេះស្រឡាញ់អ្នកនេះស្អប់អ្នកនេះច្នៃអ្នកនេះនឹងទៀតតាមពិតវាមិនមានតែមួយណាវាមានរសជាតិផ្សេងៗចូលរួមច្រើនប៉ុន្តែវាអាណាខ្លាំងជាងគេអាណាប្រកបជាងគេយើងឲ្យឈ្មោះថានំដូចញោមខាងមនុស្សម្នាក់អញ្ចឹងក្នុងគណៈដែលយើងខឹងម្នាក់យើងខាងតោសាក់ចិត្តតាមពិតមិនមែនតតោមនុស្សមួយណាវាមានស្អីផ្សងព្រៀមមកទៀតណាវាមានអានេះបន្តិចអានោះបន្តិចចូលរួមប៉ុន្តែតោមនុស្សធំជាងគេគេហៅថាវាជាអធិបតីនៅក្នុងទីហ្នឹងដូចសឡមជូអញ្ចឹងវាមិនមែនដាក់តាមមជូមួយណាវាមានអំបិលមានស្កយដែរតើប៉ុន្តែមជូជាងគេដល់វិញហៅសឡមជូទៅចង់និយាយញោមស្រួលស្ដាប់ថាចេតសឹកហ្នឹងគឺជាពួកធម្មជាអរូបធម៌ជានាមធម៌មួយប្រភេទដែលវាធ្វើការជាមួយចិត្តនៅក្នុងអភិធម្មលោកនិយាយថាចេតសឹកហ្នឹងធ្វើការកើតឡើងក្នុងគណៈមួយចិត្តអេកោបាទៈកើតឡើងស្មើគ្នាជាមួយចិត្តអេកោបាទៈនិរោធោចៈដល់ពេលរលត់ទៅវិញក៏ជាមួយចិត្តអេការម្មណវត្ថុការអេការម្មណវត្ថុការមានអារម្មណ៍ជាមួយគ្នាជាមួយចិត្តចិត្តទៅណាទៅនងដែរកើតក៏ទៅជាមួយគ្នាដល់ពេលអស់សន្ទុះរលត់ទៅវិញក៏ទៅជាមួយគ្នាបើចិត្តផ្សោយអារម្មណ៍តាមភ្នែកវាក៏ទៅតាមភ្នែកបើតាមតាជិវាក៏ទៅតាមតាជិអានឹងគេហៅថាចេតសឹកអញ្ចឹងណាញោមចិត្តនឹងចេតសឹកនោះមិនដូចគ្នាទេឧបមាមួយទៀតញោមឧបមាមួយទៀតឧបមាដូចញោមគូកណូអ្នកគូកណូតំបងមិនដាក់ទឹក
ដាក់ទឹកចូលធុងហើយមិនលេថ្នាំដល់ពេលលេថ្នាំកណ្ដូទៅយើងមិនដបល់ចូលគ្នាមានសមានខ្មៅកបល់ចូលគ្នាយើងមិនយកទៅគូហើយយកទៅដាក់កដាស់ហើយដល់ពេលយកទៅចុញកដាស់អាសារជាតិទឹកខ្ញុំសារជាតិទឹកដែលហៅថាប៉ោនោះវាពង្រិចមៀតវាទៅដាក់ទៅមកតំណងវារិចវាជ្រាបចាប់យកកដាស់វាជ្រាបចូលកដាស់ចាប់យកសាច់កដាស់ទូនីតិរបស់ទឹកណាដល់ពេលថ្នាំពណ៌វិញដែលវាទៅជាមួយនឹងទឹកនោះវាសម្ដែងរូបរាងខ្មៅសក្រហមល្អស្អាតទាំងមកបើយើងញែកពីគ្នាតើទឹកធ្វើទូនីតិអីទឹកមិនមែនធ្វើទូនីតិបង្ហាញពីសខ្មៅទេមិនមែនធ្វើទូនីតិសម្ដែងពីការឲ្យគេគប់ចិត្តនឹងមិនគប់ចិត្តទេទូនីតិរបស់ទឹកបានត្រឹមតែចាប់កដាស់តោងកដាស់តែប៉ុណ្ណោះចំណែកទូនីតិរបស់ថ្នាំពណ៌គឺសម្ដែងរូបរាងដើម្បីឲ្យមនុស្សមើលទៅឃើញថាមានល្អមានខ្មៅខ្លាំងខ្លាំងដោយគ្នាបាននិយាយពីចិត្តវិញគ្មានស្រឡាញ់គ្មានស្អប់ទេចិត្តនោះចិត្តគ្មានស្រឡាញ់គ្មានស្អប់គ្មានចំណែនគ្មានជានេះទេចិត្តតែគ្រាន់តែជាធម្មគ្រាន់តែជាធម្មពលមួយគ្រាន់តែជាធម្មជាតិមួយដូចធម្មពលអញ្ចឹងសំនៀងនឹងធម្មពលមួយដែលវាហោមកអញ្ចឹងប៉ុន្តែអាពួកស្រឡាញ់ស្អប់ចំណែនឈ្នានេះអាពួកហ្នឹងពួកប្រតិកម្មអាហ្នឹងគេថាពួកចេតសិកតែចិត្តរបស់មនុស្សមិនមែនស្រឡាញ់ស្អប់ទេចិត្តនឹងគ្រាន់តែជាធម្មជាតិដែលផុសទៅពេលណាដែលភ្នែកនឹងធ្វើការជាមួយរូបតិចធ្វើការមួយសលេងប៉ះផ្ទប់គ្នាអាហ្នឹងដើរមកដូចពេញពីងអញ្ចឹងដែលវានៅកដាលសបុកអញ្ចឹងឲ្យតែមានសត្វល្អិតណាមួយជាប់តសៃរបស់វារត់ទៅហើយធម្មជាតិវាហ្នឹងអាពេញពីងណាវាទុំកដាលសបុកអញ្ចឹងវាបោះតសៃវាអញ្ចឹងឲ្យតែសត្វណាមួយញាក់នៅទ្វារនៅកន្លែងណាមួយវាទៅភ្លាមអញ្ចឹងឲ្យតែសលេងមកប៉ះតិចអាហ្នឹងទៅឲ្យតែស្អីមកប៉ះផ្ទប់ផ្នែកអាហ្នឹងទៅទូនីតិរបស់វាតែប៉ុណ្្នឹងទេចាត់ទៅរលត់ទៅរលត់ម្ដងហើយម្ដងទៀតប៉ុន្តែអាទៅជាមួយចិត្តវិញស្អីខ្លះអានោះសំដែងចេញច្រិតបែបច្រិនយ៉ាងមនុស្សផ្លៃគ្នាខុសគ្នាដោយសារតែចេតសឹកហ្នឹងទៅបាននិយាយទៅបិចិត្តមានដឹងរឿងអីវាអូនតារាល់ថ្ងៃបងអូនមានសេសភ័យទេអត់ផងខ្ញុំសេទេអាត្មាមានគណិតអីសេអត់អាត្មាមិនសូវចំណូលសេសភ័យទេអត់ដែរសេមានអីរឿងអីត្រូវនិយាយញោមស្ដាប់វិញស្រួលជាងសេសភ័យស្អីមានអីសេយើងនឹងមានគណិតឯណាធំដុំសភ័យគេសេកោក្ដីមើលមកមើលរបស់គេទៅបានបាទមានពេលវេលាលោកម្ចាស់និយាយជំនឿប្រដេប្រដាសពិសេសរឿងគ្រូសោតបាលីស្ដាប់មិនបានដូចមុនផងរឿងគ្រូខ្ញុំតាមពិតគ្រូពួកខ្លះគាត់មានចំណេះចំណាញមែនដែលចំណេះចំណាញរបស់គាត់នោះក៏រៀនអំពីព្រហ្មញ្ញឬគាត់យកមេរៀនរបស់ពុទ្ធហ្នឹងជាគាថាជាបាលីហ្នឹងយកទៅចងក្រងហើយចម្រាញ់ចេញជាប្រយោជន៍មានប្រយោជន៍មែនឧទោថាគាថាព្រះដែលគេឆ្នៃទៅជាមុខយន្តគេយកដើម្បីការពារខ្លួនគេយកដើម្បីសៀបសោតបញ្ជាអន្តរាយហ្នឹងសម័យដើមគេប្រើបានអ្នកដែលគេគោរពម៉ាត់ប្រាយក្នុងរឿងហ្នឹងគេយកទៅប្រើដើម្បីការពារកងទ័ពការពារច្បាំងអីចឹងណាការពារគ្រាប់ប្រជារោគប្រជាអីចឹងបានមែនដោយរឿងរ៉ាវមួយដែលអាសម័យព្រះកុកដាក់មិនគាត់ជាអ្នកបាញ់សត្វដល់ពេលប្រពុតឃើញថានៅនឹងគួរប្រោបានព្រះអង្គទៅដល់ពេលទៅមានជ្រះថ្លាមព្រះណាមានព្រួយនឹងដៃគ្រាន់ថាទៅដល់ឃើញសត្វអត់ជាប់ខឹងព្រះឃើញព្រះអង្គុយទៅនោះទីព្រួយបាញ់ម្ដងដល់ពេលទីព្រួយបាញ់មានបានបាញ់ណាបានអាជាអញ្ចឹងទៅបោអនុញ្ញាតឲ្យលើកព្រួយហើយនឹងទីព្រួយប៉ុន្តែបលិយអត់កើតដល់ពេលមនុស្សលើកដៃយោមិនមិនចុកដៃហៀទឹកមាត់ផងឈឺមិនទ្រូងផងចង់ងាប់ចង់រស់ហើយចង់ដាច់ខ្យល់នៅលើកព្រួយបាញ់អត់កើតបងអោយបាញ់ផងដៃប៉ាដែលហាមអោយបាញ់ទៅជាប់ហ្នឹងដល់ពេលប្រពន្ធហើយនឹងកូនមកឃើញក៏ថ្វាយគុំព្រះកមាទោសបងប្រពន្ធអ្នកជ្រះថ្លាព្រះណាគ្រាន់មកដល់ទេកុំបាញ់កុំបាញ់ឪពុកខ្ញុំកុំបាញ់ឪពុកខ្ញុំដល់ពេលប្តីមិនដឹងថាឪពុកមែនណាគាត់មិនយល់ក៏ស្មានឪពុកមែនព្រោះមិនដែលដឹងថានាងឪពុកណាគេផងក៏ដឹងថាខ្លួនអញអីអញខុសតើអ្នកបាញ់ពុកខ្លួនឯងពុកក្មេងតើមិនដឹងថាព្រះណាទេគិតថាពុកក្មេងទេញ៉ាំក៏ស្ដាប់ពួកក្មេងនិយាយទៅសុំទោសសុំអីទៅទៅពេលព្រះអង្គនិយាយក៏ត្រាស់ដឹងទៅនៅក្នុងកន្លែងនោះមានគេថាមានបាលីជាភាសាបាលីដែលគេនិយាយថាភាសាពុទ្ធមិនឲ្យការបលែងព្រួយទៅដល់កុកកដាក់មិត្តណាវាមានបាលីហ្នឹងគេយកឆ្នៃបាលីកន្លែងហ្នឹងដើម្បីយកទៅសូត្រការពារគ្រាប់បាញ់អីមិនចេញវាអាចទៅអញ្ចឹងខ្មែរយើងពីដើមចាស់ពីដើមគាត់ច្រើនមានអញ្ចឹង
tam phu mà thma còn đâu miền này còn miền bên lây miền xây dạng đầy yon quạt tôi mượn giờ khơi này phần còn giờ về chia đang từ sau chợ con mây về con mây dùng cả đào chụp với rồi đó quạt còn sau chợ em tới đó có bạc từ nhà na chư con chọn ấy chẳng miền vị thế chẳng này kêu mà bộ cứ chẳng đại miền nông sọc mày quan tài kêu mà bộ thế đó cứ đăng ấy sọc mỏng mình đang chờ đâu xì sấy có bầm mao khơi thay nẹt sọc cho lưng công tráng nè sập bẹt ông thua cho nên là anh cua tài râu bị thê sấy mũi thơ sấy mũi phai ao ta chầm lay tới đang tầm miền nẹt rốt cháu này của mình nuôi lưng công ta giang ao ta chầm lay tới cái lay na rốt tới lay nó khai bầm miền nhá ao ta khơi phơi mình đang phơi pol mai rồi phơi nội thế pol mai mình tha thế phơi poi thế mình tha thế à phơi nội đau sưng ngón có rốt cháu này à bầm miền nhắc ao ta phai ao ta chọn tiền này mình nuôi bán anh vừa sốt tích xì slam tích mật lung tích tay luôn tích lệ bẹt cả tre cả trạ tích nâng cột ban rộng xì từ nâng mà phụ đập bay từ đào bọc quát cứ ấy cứ trong trăm chỉ vật mình thông bộ má đây bờ sân dương chặt chay bờ tên nói sưu miền càng nghe sưu dương tư dương ao cọt miền càng nghe miền lôi cạn chay cột quan dương bật hà mình ao thơ dương ấy tư cọt số bay phụ từ đào bọc quát trong tầm xì bọc quát ọt xì cọt thơ chẳng bọc quát miền xì là mình cọt miền xì hay cái pol tay tiền miền xì hay từ thời chẳng cái pol tôi tệ đi cái đầu đường tiệt số tôi còn thời tiệt ọt ọt thế anh có bọt cháo lại mà trâm mà xì do lên miền lôi vậy từ thời chẳng đấy mẹ đấy ban mà bộ tiết na bộ nó cứ mọc bằng pol đòi chòm bộ nó cứ mọc đòi miền sài non miền sài lai bị lơ mọc nó à bộ bị lơ nó bị trong thời khai tích bị trong thời khai nó tích từ mong tư trong phần xa chấm đưa pol thắp na nó phong tư trong ơi nè sọc nâng oh chấm nưa tật non rừng ấy mối nào oh tầm nục chân tật non rừng ấy mối thưa group mà giang giang râu à na mối đại việt cai thưa chú thưa lê à về mình chơi không ăn một tra hai con lá nữa nè à về thưa ta về thấy các bạn này trong sâu mấy cái đấy trong chú mấy cái đấy cái xuồng tham cá ăn món đấy nè cái xuồng tham cá này bạc cá món đang rồi thì bạc cá món nó xì lưỡi rọt không xuồng tham cá mà đang chỉ kêu thưa sai ở rừng chăng chăng trên tuôn đi bao xuồng tham cá mà tôi bảo đảo ấy bộ dân mưa khơi thảm nè là na có mưa khơi này ao tạm biên ba nâng xị bài từ miền bắc học vần miền xa là chết bị chê coi cướp cướp đoán anh mưa chơi nhảy thảm về về chơi đường bao prà đi hay xua hay đấy cứ xuống thăm bạc cá xị bài chăng chăng nhà nông mưa chơi thảm về đường bao prà hay cho bao prà hay tôi oi là na thử tôi oi bò rọt mà nè rừng lộc ong tự đọt sài rừng nước mềm à thế cứ xuống thăm bạc cá tự đọt sài rừng nước rừng ả cù bò bò nè sọc nè bạn dù hãy đây bạn thứ mà đang mua lại đấy nè là mộc đòi chòm đôi thiên vật thi ấy chẳng hạn là phụ trạc đăng tâm hỏi và đệ nộp viên ngày muốn không nông của mộc đòi chòm nó cái bài thơ nó cái bài thơ mọi thơ mấy các bạn đã ao là tìm mua chui cùng vụ nè sọc nó cầm ao là vô pin vô bài là vô pin tê cầm ao tam đan pi anh phong lôi bụi ảnh chui tìm với bạn đọc một thầy mơ nữa đó là vô long tử to tạt sạp rồi chắc à bắt đó nè anh đầu đường ai do cua tê cháu chỉnh mục sạp mẹ bữa anh mua tiếp nữa chèn mò dâm tới đây dâng bộ nâng này nhóm vì mình chạm bạch miền khắp bồn miền chạm bạc miền tần lọp xa ê tê ai tần nâng tê xa mách cậu bàn này à mách cậu bàn này cho ngày xa chùm tiêu thức mau chô và cạch và cân chương tích rôm tích còn miền bộ ạc rạp luôn bị nẹ tới đây vì mà nó tê bộ giống đó bộ chua ta say và xa nơi khăn nông chùm nông chùm nông mà nông chua chá nơi ai thì dương bằng tổ sọ chua chương nè nông tích dương ai râu lối bán này nơi nông dùng công mua đầy mềm nông chua chá nơi ao từ giờ nó bắt cai chuột lướt bị cai chuột bắt buôn nè ao từ nhôm bắt sập pan bắt sập chuột tích có ai đầu lôi pin nè chuột được bà này tại bởi chuột mà kê thế đầu lôi bị kê bà này tại bởi bắt sập thôi chuột ai lướt bị nông tích anh đang đầu lôi bán cất vợ sau đã mấy con miên đã từ giờ phải ai lôi đấy anh đang cái prà mơ thơ chẳng được chom tới tiền cái prà mơ thơ chẳng được chom tới trong dương châu từ chê châu từ cầm bên từ đắc xa từ bằng hai cá bớt bana cái đây với mình chụp đi vì nơi từ thời gian ao tầm biên phụ cạp luôn kìa phụ này cứ cái prà mâu đam bay ở bằng khoai mai đòi chòm giang hao na cứ chui bằng bộ sát thanh ca đây bằng bộ tam đa ra chấm riêng tích bằng bộ tam sa bia tích tam lập bay tích bằng bộ tam ca bằng phê bằng phật tích bằng bộ tam ca sai tam phê tam ấy bằng pol ca bớt tích bằng bộ từ tam chấm đưa ấy mà tích đâu chạy tới đây mà cầm lại sọc dướng nữa chạy tới đây mình tích chạy tới đâu tích chạy tới đây mình tích tức vì ở miền nạn na chi chìm ho bao bờ tê đang số là anh trong thời có ba này phụ nó bị chạy kia tới đây hỏi à phụ nó bị
អាឡៃទៅជាមួយអាគ្រូនោះដល់ពេលអាពួកទៀតវាល្បៃមួយតារានោះអាពួកបពួកទៀតវាអាឡៃទៅជាមួយវាចែកគ្នាសិស្សសាលានោះអាឡៃគឺពួកមួយការ៉េមួយស្អីណាតួការ៉េរបស់វានោះអាពួកស្អីគេយករូបការ៉េរូបតារានោះមកតាំង profile នោះក៏ទៅមកក្រុមហ្នឹងទៅធ្វើយ៉ាងម៉េចឲ្យតែខ្ញៃគ្នាខ្ញុំធ្វើយ៉ាងម៉េចឲ្យតែខ្ញៃគ្នាឲ្យយើងលពលឲ្យខ្ញៃពីគ្នាអត់ចង់ដឹងលើអីទាំងអស់ហ្នឹងជាបំណងហ่ะអញ្ចឹងគ្រូហ្នឹងមកពួកហ្នឹងវាចេញមកអញ្ចឹងអត់មានក្បួនអត់មានច្បាប់ស្អីសួរថាហេតុអីធរហ្នឹងមកពីណាហើយក្បួនគេហៅថាស្អីអត់មានទេគឺធ្វើម៉េចក៏បានទេឲ្យតែប៉ាន់ធ្វើឈួតទៀតមានអីយើងប៉ាន់ធ្វើឈួតតិចទៅរលួយបានហើយគាត់ម្ចាស់មាកកបោជាជាអ្វីទៀតមាកកបោជានឹងចង់និយាយថាវាជាថ្ងៃដែលពុទ្ធបរិស័ទណាធ្វើកម្មវិធីតិចតួចក្នុងន័យថាជាសាមីតិកម្មដើម្បីសាទរនៅក្នុងថ្ងៃដែលប្រសាមពុទ្ធបងសំដែងនៅអវតារតែមកហើយថ្ងៃហ្នឹងជាថ្ងៃដែលគ្រប់គ្នាក៏បីយកចិត្តទុកដាក់មកចាប់អារម្មណ៍បើមិនបានយកចិត្តទុកដាក់រងថ្ងៃបានមួយថ្ងៃនឹងឯងក្នុងការមកស្វែងយល់តើព្រះអង្គនិយាយពីអបាទបាទិមោនឹងមេរៀនរបស់ពុទ្ធដែលជាបេះដូងឬជាចំណុចកណ្ដាលនៃមេរៀនរបស់ពុទ្ធនឹងតើស្អីមានន័យថាម៉េចវាជាថ្ងៃដែលយើងត្រូវអើពើពេលណាដែលយើងធ្វើសាមីចកម្មតិចតួចត្រឹមតែហែត្រឹមតែបូជាផ្កាត្រឹមតែសូត្រធម៌ប្រជុំគ្នាអីសូត្រតុងសូត្រអីចឹងណាហូតតុងសូត្រធម៌អីចឹងអានឹងគេហៅថាអាមិសៈបូជាដល់ពេលការអើពើរបស់យើងតាំងថ្ងៃហ្នឹងជាថ្ងៃអីតើយើងត្រូវព្យាយាមយល់ពីរឿងហ្នឹងវាមានន័យយ៉ាងម៉េចវាមានខ្លឹមសារយ៉ាងម៉េចហើយយើងយកទៅបប្រតិបត្តិបែបម៉េចពេលណាដែលយើងបានធ្វើវាទៅអានឹងថាបប្រតិបត្តិបូជាពេលដែលញោមមកព្យាយាមតាំងថ្ងៃហ្នឹងឮថាព្រះអង្គសម្ដែងថាអវតារតែមកថ្ងៃហ្នឹងជាថ្ងៃដែលព្រះអង្គសម្ដែងបប្រតិមកតើអវតារតែមកមានន័យយ៉ាងម៉េចយើងព្យាយាមបញ្យល់គ្នាស្វែងយល់ពីរឿងហ្នឹងហើយយកទៅប្រើក្នុងជីវិតហ្នឹងគេហៅថាបប្រតិបត្តិបូជាការបូជានឹងវាចំខែមីបងអង្គដាក់អាយុសង្ខារថ្ងៃហ្នឹងក៏ហៅថាមាកបូជាទៅអញ្ចឹងណាវាអាចមានការបូជាពីរប្រភេទនៅក្នុងថ្ងៃនេះសាមណេរសេពមេធនធម្មហើយអាចបូបានវិញដែរទៀតវាមិនមែនជាការហាមឃាត់ដាច់ខាតទេសាមណេរអាចបូវិញបានញោមសម្រាប់សាមណេរអាចបូវិញបានបើសិនបើលោកពិតជាមានភាពក្តៅក្រហាយចង់បួសពិតមែនទេណារឿងចិត្តវិបលាស់ខ្មោចចូលតើលោកម្ចាស់មានឧបាយយ៉ាងណាធ្លាប់ជោគផ្ទាល់ក្រែងលោដោះស្រាយខ្ញុំកណាធ្លាប់និយាយហើយទៀតចិលនិយាយទៀតរឿងខ្មោចចូលខ្មោចអីនោះខ្ញុំថាលើតិចឯងពូអាត្មានៅខាងក្រៅលោកសូត្រធោះខ្ញុំអាចសួរនាំទៀតបានខ្ញុំអាអានេះតិចតាមពិតទៅពេលណាដែលយើងប្រាថ្នាមិនឲ្យពួកអមនុស្សបៀតបៀនណារឿងដែលត្រូវធ្វើដំបូងគឺការដកខ្លួនចេញពីវាកុំរវល់កុំរវល់ណាខ្ញុំមនុស្សពួកខ្លះឆោតចេះតែរត់រោទៅកន្លែងនោះដល់ពេលរត់រោហើយតាំងរោវិធីដោះស្រាយអាឡូវាបើថានៅសក់សក់គេមិនប្រើសោះទៅលវលក្នុងរឿងនោះដល់ពេលមានបញ្ហាតាំងដល់រោឆ្នាំអត់អត់ទៅរោរបស់ទៅរោឲ្យទៅលើកន្លែងណាមានអបិយជំនឿកន្លែងណាមានគ្រូមានខ្មោចមានអង្គមអង្គអាននោះតាំងជោគចិត្តយកខ្លួនទៅលុបដល់ពេលយកខ្លួនទៅលុបមានបញ្ហាតាំងដល់រោតើស្អីនៅជួយបាននោះកុលអស័យខ្មែងជ្រុកខ្នាយជ្រុកចែកកាច់ដល់តែមែនតែលងងពេកទេគេឲ្យស៊ីអីក៏បានគេបិឆោតឲ្យស៊ីស្លាស៊ីមលូគេចង់ឲ្យពាក់ស្អីក៏បានពាក់ខ្សែដៃពាក់ស្អីចឹងមកពាក់បលៅឆ្កែក៏ទៅបានចូលចិត្តយកខ្លួនទៅលុបកន្លែងនោះឲ្យដើម្បីរកឋានៈបង្ការដល់ពេលប្រពុតព្រះអង្គអត់ចឹងទេព្រះអង្គថាអ្នកឯងធ្វើចឹងទេនាំឆោតការដកជួរដកខ្លួនចេញពីកន្លែងនោះជារឿងល្អ
អត់លពលហ្មងអត់ចង់ដឹងលើបដ ாய் ឲ្យតែរឿងអញ្ចឹងអញ្ចឹងគឺអត់លពលអត់ដឹងលើជារឿងដែលត្រូវធ្វើចុះបើសិនបើយើងព្យាយាមកិច្ចទៅហើយមិនលពលមិនដឹងលើសោះប៉ុន្តែបញ្ហានៅតែមានតើត្រូវធ្វើបែបម៉េចអញ្ចឹងណាបើសិនបើយើងមិនដែលលពលទេប៉ុន្តែចេះតែមានបញ្ហាបណ្ដាលមកពីខាងនោះអាហ្នឹងត្រូវធ្វើយ៉ាងម៉េចវិញ3វិធីបើសិនបើបញ្ហាដែលយើងមិនទៅលពលវាប៉ុន្តែវាចេះតែរត់រោយើងណាទី1គឺការព្យាយាមរកចំណេះដឹងចូលខ្លួនពួកមនុស្សដែលមានហេតុផលញុការស្ដាប់ច្រើនរៀនចានត្រេះរិះច្រើនបែងចែកហេតុផលច្រើនមនុស្សដែលមានបញ្ញាជាមនុស្សដែលមានចិត្តថ្លាមនុស្សដែលមានបញ្ញាច្រើនជាមនុស្សដែលមានចិត្តអត្តពលញុចិត្តរបស់គេមានអត្តពលហើយតែចិត្តមានអត្តពលគ្មានណាបៀតបៀនបានទេពួកអមនុស្សញុពេលណាដែលវាត្រូវការបៀតបៀនកាយមនុស្សបៀតបៀនចិត្តណាមួយវាត្រូវការធ្វើកាយនឹងឲ្យស្ពតតពូនដើម្បីអីដើម្បីឲ្យចិត្តរបស់ពួកគេនឹងធ្លាក់កាន់មោហៈសតិតេចិត្តវែងវាន់ចិត្តរេមេចិត្តអន្តែតដងចិត្តមានទុកចិត្តមានវិបត្តិពេលណាដែលចិត្តធ្លាក់សភាពបែបហ្នឹងសោកសៅច្រើនទៅពួកវាអាចមានបៀនបានវិធីបោះអមនុស្សគឺអញ្ចឹងប៉ុន្តែមនុស្សពួកណាដែលមានស្មារតីមានកលយល់ដានច្រើនខ្ញុំគេហៅថាចិត្តមានអត្តពលមនុស្សប្រភេទពួកហ្នឹងធ្វើអីក៏ចូលដែរតែញោមនៅលងក្នុងជំនឿញោមតិចឡើងសភាពដុំថ្មសភាពអ្នកតាសភាពអីចឹងទៅតែចិត្តបែបហ្នឹងគេហៅថាចិត្តអត់មានអត្តពលទេចិត្តងងឹតអាមនុស្សបៀតបៀនបានតែពួកអ្នកអញ្ចឹងទេពួកអ្នករៀនសូត្រពួកអ្នកមានហេតុផលពួកដែលស្គាល់ពីច្បាប់ធម្មជាតិពួកអ្នកប្រកាន់គោលការណ៍កំណត់បែបវិទ្យាសាស្ត្រដឹងតែពីស្រាវជ្រាវដឹងតែពីរករកការពិតអ្នកអញ្ចឹងអញ្ចឹងគេហៅថាចិត្តមានអត្តពលគ្មានអណាបៀតបៀនបានទេញោមទៅធ្វើតាមណាក៏មិនចូលដែរអញ្ចឹងត្រូវព្យាយាមស្វែងរកបញ្ញាដាក់ខ្លួនដោយការស្ដាប់ការគិតការរៀនការពិចារណាឲ្យច្រើនខ្ញុំយល់ទេដល់ពេលទី3ការសង្កត់ចិត្តដោយភាវនាការធ្វើចិត្តឲ្យមានលំនឹងដោយកម្មដ្ឋានឬដោយកិច្ចការជាកុសលណាមួយដែលយើងធ្វើឲ្យកាត់សមាធិណាស្ដាប់ធម៌កន្លះម៉ោងរាល់ថ្ងៃតាមខ្ចោដកដង្ហើមចេញចូលកន្លះម៉ោងរាល់ថ្ងៃធ្វើចិត្តមានសមាធិចិត្តដែលមានសមាធិអមនុស្សបៀតបៀនបានដូចគ្នាចិត្តដែលមានលំនឹងណាតែបើយើងឆាប់ភ្ញាក់ឆាប់ដែលដងឆាប់ខ្លាចឆាប់ព្រួយប្រសិទ្ធប្រសាច់អាចមានបានពួកមនុស្សដែលមានចិត្តមានលំនឹងខ្ញុំស្ដាប់ចំស្ដាប់មើលចំមើលគិតចំគិតមានសតិជាប់ខ្លួនរសារចិត្តបែបហ្នឹងអាមនុស្សធ្វើអីបានទេអញ្ចឹងខ្ញុំនឹងទី2ដល់ពេលទី3ការបំពេញសេចក្តីល្អការជះសេចក្តីល្អផ្សាយចេញទៅដើម្បីបន្សាបកំហឹងបន្សាបរងាប់បន្សាបពៀររបស់អ្នកនៅបែកខាងការមានសេចក្តីល្អមួយការធ្វើកិច្ចការមួយដែលជាប្រយោជន៍ប្រកបដោយការសង្គ្រោះបង្ហូរចេញទៅដល់មនុស្សទូទៅមនុស្សប្រភេទពួកហ្នឹងគ្មានណាចង់បៀតបៀនទេមានតែគេចង់ការពារនិងចង់ត្រូវពួកអ្នកចង់បៀតបៀនបានទេអញ្ចឹងខ្ញុំបើសន្សំចិត្តខឹងចិត្តស្អប់ល្មមល្មមដល់ពេលឃើញមនុស្សជាមនុស្សល្អបន្សាបខ្លួនឯងបើចង់ទៅបន្ទោសក៏គិតថាមិនគួរដែរមិនសមខ្ញុំយល់ទេអញ្ចឹងសរុបឲ្យខ្លីថាបើយើងមិនទៅលវរឿងហ្នឹងទេប៉ុន្តែរឿងហ្នឹងដូចជារត់រោខ្លួនចេះតែមានស្អីពីចម្ងាយមកចឹងណាបង្កើតបញ្ញារបស់ខ្លួនឯងធ្វើចិត្តឲ្យមានអត្តពលធ្វើចិត្តឲ្យមានសមាធិហើយនឹងការសាយនៅប្រយោជន៍ខ្សែមេត្តាចេញទៅ3យ៉ាងដបងដៃត្រូវដកខ្លួនចេញពីនឹងសិនកុំឆោតឲ្យទៅលើកន្លែងណានិយាយពីរឿងខ្មោចព្រាយតាំងចុះចិត្តយកខ្លួនទៅលុកលើកាកន្លែងហ្នឹងប៉កែកន្លែងហ្នឹងវាចេះវាចុះមកអញទៅមើលនេះសិនអញចង់ដឹងដល់ដល់ពេលទៅមានបញ្ហាបន្តិចរួចតាំងដល់រោឆ្នាំណាដូចអ្នកលេងចឹងណាបើថាយប់ឡើងយើងក៏ដើរលេងដេកផ្ទះចឹងទៅវាដែរតែមានរឿងស្អីឲ្យតែទៅកន្លែងណាដើរទៅលើកន្លែងណាសម្បូរអ្នកខ្លាំងជួយចិត្តទៅអង្លត់ដៃអាវទៅណាមើលកន្លែងនោះលើថាមានអ្នកខ្លាំងចង់ដឹងដល់ហ្មងដើរកាត់ភូមិនឹងទីហ្នឹងរួចតាំងទៅដល់ពេលយកខ្លួនទៅលោកមានបញ្ហាតាំងរយការពីខ្ញុំធ្វើចង់ស្អីនាំឆោតតែបើយកដើរឆ្ងាយទៅកន្លែងណាគេវាយគ្នាអាចដើរ100គីឡូនោះគេវាយគ្នានៅប៉ូលខាងត្បូងអញទៅដើរប៉ូលខាងជើងដែរមានរឿងអីកូនដាក់ប្រដាប់សំលេងឲ្យបានចិត្តនៅច្បាស់វាអត់មានខ្ញុំអាត្មានិយាយហត់ចម្រើនពរលាខ្ញុំប៉ុណ្ណឹងសិនចុះចាំមានពេលក្រោយទៀតទូរស័ព្ទអាត្មាចិត្តអស់ថ្មហើយចាំមានពេលក្រោយទៀតខ្ញុំអាត្មានិយាយស្ដាប់ឲ្យខ្ញុំសួរបានចម្រើនពរលាអាត្មាសក្ការលាទៀត